ែដល់ថ្ងៃនេះគេឲ្យឈប់ហើយថ្ងៃគេប្រពន្ធបន់ផងដល់សួរទៅអត់ដឹងអនុយដឹងខ្នើតផងឥឡូវកូនចៅញាតិញោមបើមិនជឿហៅម្នាក់មកសួរមើលថ្ងៃ15កើត15រោចហ្នឹងខែអីអនុយអាម៉េចតែណាខ្នើតហ្នឹងត្រូវប្រមាណម៉េចតាមស្រួលហើយសួយមិនដឹងផងណាញោមណោះជឿតែអញ្ចឹងអត់បាទហើយឯណាតើខែកោ3ឯណាតើកោ4ហើយសួយមិនដឹងអាកោ3ប្រមាណកោ4ប្រមាណហីលោកកោពេញវត្តមិនថាកោ3តើតែហ្នឹងហើយដែលជាផលវិបាកសម្រាប់កុលបុត្រញាតិញោមក្រោយហ្នឹងបើចំពោះអាត្មាអីទេអាត្មាហួសហើយអាត្មានេះអាត្មាដឹងហើយប៉ុន្តែសម្រាប់កុលបុត្រញាតិញោមបុត្រាបុត្រីជាអ្នកត្រត្រង់មរតកជាតិជាអ្នកត្រត្រង់វប្បធម៌ជាអ្នកត្រត្រង់ពុទ្ធសាសនាប្រពៃណីទំលៀមទម្លាប់រួមគ្នាតែបើយើងមិនដឹងបើយើងមិនយល់នឹងយើងបានអីអួតគេយើងបានអីប្រាប់គេថាខ្ញុំខ្មែរខ្ញុំជនជាតិខ្មែរហើយបុណ្យនេះបុណ្យរបស់ខ្មែរដែលពុទ្ធសាសនានឹងជាសាសនារបស់រដ្ឋហើយដាហើធ្វើទៅធ្វើហេតុអីខ្លះប្រពន្ធដែលហេតុអីខ្លះហើយសួរធ្វើតាំងពីដើមមកតាំងកើតមកថ្ងៃណាក៏ឃើញក៏ទៅដល់ហ្នឹងគឺដឹងអាមៀកបូជាប៉ុន្តែមិនដឹងអីគេខ្លះមែនទេញាតិញោមតែបុណ្យ14កុម្ភៈបុណ្យនៃសេចក្តីស្រឡាញ់អីក៏ម្នាក់ដឹងម្លេះមកទៅជាង10ឆ្នាំបន្តិចហ្នឹងបុណ្យហ្នឹងបុណ្យនេះធ្វើតាំងពីដូនតាំងពីតាតាំងពីចៅទួតចៅលួតចៅលាចៅអីទាំងអស់ធ្វើយូរមហាញាតិញោមគឺជាបុណ្យមួយបែបពុទ្ធសាសនាហើយក៏ជាបុណ្យមួយដែលយើងប្រពន្ធធ្វើមៀកកបោជារំលឹកដល់ថ្ងៃព្រះអង្គត្រូវដាក់បជនមេយុមួយរលឹកដល់ថ្ងៃព្រះអង្គប្រជុំចតរង្គសន្និបាតនៅនឹងបាវាលចេតិយញាតិញោមបាវាលចេតិយគឺពេលដែលព្រះតមានវិភាកព្រះអង្គគង់នៅបាវាលចេតិយនឹងឯងមាបានចូលមកអរិទ្ធនានិមន្តព្រះចូលព្រះបរមនិព្វានកាលដែលមាចូលមកអរិទ្ធនាព្រះអង្គចូលបរិនិព្វានដោយកាលពីព្រះអង្គត្រាស់ដឹងថ្មីថ្មីមានឹងមកមសាទៅហើយមកសុំឲ្យព្រះអង្គបរិនិព្វានប៉ុន្តែព្រះតមានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលមាអើយសាវកតថាគតមិនទាន់មានទេអ្នកសម្រេចមគ្គផលដោយសារតែតថាគតសម្ដែងនោះមិនទាន់មានទេធោអាតថាគតមិនទាន់បានសម្ដែងរិទ្ធសាយភីនៅឡើយសាវកតថាគតមិនទាន់ចេះទេសនាមិនជាន់តាន់ចេះសម្ដែងធននៅឡើយតថាគតមិនទាន់បរិនិព្វានទេចាំសាវកតថាគតបានសម្ដែងមគ្គផលចាំសាវកតថាគតចេះសម្ដែងធរចាំធោអារបស់តថាគតរិទ្ធសាយភីសិនចាំតថាគតបរិនិព្វានមាក៏ទៅបាត់ទៅញាតិញោមតែដល់ថ្ងៃហ្នឹងថ្ងៃ15កើតពេញបរមីខែមីហ្នឹងមីមកម្ដងទៀតស្គាល់មីទេញាតិញោមស្គាល់មីអត់ជួបនៅណាជួបក្នុងធោចូលមិនទៅបានជួបមីតើចូលតាមណាក៏ចូលទៅឲ្យតែដឹងថាមីទៅបានមីចូលមកថ្ងៃហ្នឹងញោមមកថ្ងៃហ្នឹងថ្ងៃ15កើតហ្នឹងថ្ងៃហ្នឹងចូលមកម្ដងទៀតនៅប៉ាវ៉ាលចែកដីបាវាលចេតិយអាត្មាទៅថ្ងៃមុនកន្លែងហ្នឹងធំណាស់ញាតិញោមគេព័ទ្ធកន្លែងទុកគេធ្វើជាផោះតាងសម្រាប់បច្ចៈថានេះជាទីកន្លែងដែលព្រះអង្គទ្រង់ដាក់ជនមេយុសង្ខារមីមរតនីព្រះអង្គម្ដងទៀតបបិទ្ធព្រះកោដំដល់ចម្រើនកាលពីមុន
ព្រះអង្គធ្លាប់បានមានពពុទ្ធិកាថាសាវកតថាគតមិនទាន់មានធម៌វិន័យមិនទាន់មានអ្នកចេះសំដែងធម៌មិនទាន់មានអ្នកសម្រេចមគ្គផលមិនទាន់មានបើដរាបណាមិនទាន់មានតថាគតមិនទាន់បរិណិព្វានទេបើពិតប្រកោដំដល់ចម្រើនមកដល់ពេលនេះសាវករបស់ព្រះអង្គមានដែរអ្នកសម្រេចមគ្គសម្រេចផលក៏មានហើយធរអារបស់ប្រកោដំក៏បានសបផ្សាយព្រេងពេញគ្រប់កន្លែងហើយសាវកក៏ចេះសំដែងធម៌បន្តទៀតហើយអញ្ចឹងសូមព្រះអង្គចូលបរិណិព្វានទៅព្រះអង្គគឺបានទទួលការអរិទ្ធនីរបស់មារត្រង់ហ្នឹងដែលបានសន្យាជាមួយមារទើបតែត្រាស់ដឹងថ្មីថ្មីថាកាលណាសាវករីកសាយភីបានសម្ដែងមគ្គផលបានទេសនាបានពង្រីកធម៌អាវិន័យរបស់ព្រះអង្គហើយព្រះអង្គបរិណិព្វានហើយអញ្ចឹងទៅព្រះអង្គទ្រង់ត្រាស់ថាមនាលមារអើយទូរស័ព្ទណាដូចងើងើនៅកន្លែងអំភ្លេងមានបើកទូរស័ព្ទហ៎មនាលមារអើយរត់ចាប់ពីពេលនេះតទៅនៅសល់ត្រឹម3ខែទៀតគឺតថាគតនឹងបរិណិព្វានហើយចូលមីឯងខ្វល់ខ្វាយតិចចោះនេះញាតិញោមឯងថ្ងៃហ្នឹងគឺជាថ្ងៃដែលមីនឹងឯងបានអរិទ្ធនីព្រះអង្គដាក់អាយុសង្ខារហើយថានៅសល់តែ3ខែទៀតទេព្រះអង្គបរិណិព្វានដូចនៅលឺងើមានបើកទូរស័ព្ទឯងអ្នកម្ចាស់មីក្រូចិត្តហ្នឹងមានទូរស័ព្ទនិយាយណែនិយាយទូរស័ព្ទអីទេដូចនៅលឺឆ្លងមួយទូរស័ព្ទងើឡងមានឆ្លងមួយទៀតចឹងខូចខ្សែអាចអស់ហើយថ្ងៃបុណ្យព្រះផងថ្ងៃនេះដល់ណាញោមញោមដល់ណាដល់មីដល់មីអើបងត្រង់ត្រាស់ចង់ភ្លេចខ្លួនឯងទេចូលខ្វល់ខ្វាយតិចចោះនៅសាលតែ3ខែទៀតតថាគតនឹងបរិណិព្វានហើយអញ្ចឹងក៏ក្នុងខណៈពេលនោះផែនប្រតិពីក៏កក្រើករំពើកញាប់ញ័រអញ្ចឹងយើងរាប់ទៅពីឥឡូវទៅញាតិញោមឥឡូវមីប្រគុណចែកប្រសាដល់ប្រសាបងបរិណិព្វានហ្នឹងណាញោមដល់វិសាហ្នឹងមានវិសាបោជាម្ដងហ៎តើអញ្ចឹងចាប់ដាក់អាយុសង្ខារពេលនេះក្នុងហេតុមួយដែលសំខាន់ហេតុនឹងឯងដែលយើងត្រូវបានចិត្តធ្វើដំណើរនឹងបាត់ព្រះសម្មាសម្ពុទ្ធកាលនោះអានន្តចាប់ផ្ដើមយំពីឥឡូវទៅបាត់ញាតិញោមស្ដាយព្រះទុកឲ្យហើយបាត់ហេតុសំខាន់មួយទៀតចតរង្គសានបាទដែលជាកន្លែងប្រកាសនៅបេះដូងធរអវាទបដិមោកនៅក្នុងវត្តវេលវ័នថ្ងៃនឹងដែរភិក្ខុសង្ឃ125050ព្រះអង្គនិមន្តមកដោយគ្មានអ្នកនិមន្តហើយមិនបានធ្វើដំណើរដោយជើងទទេគឺសិតតែជាអ្នកមានអភិញ្ញានឹងរិទ្ធទាំង1250ព្រះអង្គហោះមកកាន់វត្តវេលវ័នតំណាលម៉ោងគ្នាដល់ស្មើគ្នាព្រះសម្មាសម្ពុទ្ធសំដែងអវត្តបដិមោកសេចក្តីនោះព្រះអង្គបានប្រកាសសំដែងនៅបដិមោកត្រង់ចំណុចដែលថាខន្តេបរមង្គតបោតីតខានិព្វានណបរមង្គវេតន្តពុទ្ធាអ្នកហេបបជីតោនរូបបរូបខិតតៃសមណហន្តិបរង្គវិហេតយន្តោសពបាបសកករណង្គសលសោបសម្បទាសច្ចតបរិយោតពណង្គអេតាំងពុទ្ធានសាសនង្គ
អនុពវាតោអនុពខេតោបដិមកខេចសង្វរោមត្តញ្ញតាចផតសមង្គបបន្តិបតិចសយនាសនាំងអធិចិត្តេចអាយុគោអេតាំងពុទ្ធានសាសនាំងនេះព្រះអង្គសំដែងអវត្តបដិមកក្នុងថ្ងៃ15កើតពេញបរមីខែមីមិនសំដែងបច្ចៈអីច្រើនទេកុំឲ្យម៉ោងវែងឆ្ងាយលើកនៅក្នុងអវត្តបដិមកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសំដែងក្នុងថ្ងៃនឹងប៉ុន្តែមិនអាចសំដែងអស់ទេលើកត្រង់ចំណុចនេះគាថាខាងដើមថាខន្តិបរមង្គតបោតីតខានិពានង្គបរមង្គវៈតន្តិពុទ្ធាវៈតន្តិពុទ្ធានិហេបពជីតោនរូបខិតបរូបខិតតៃសមណហន្តិបរង្គវិហេតយន្តោអនុថែដ៏មានអាយុគាថាព្រះអង្គសំដែងមានច្រើនប៉ុន្តែលើកក្នុងចំណុចនេះដោយខ្លីត្រង់ប៉ុណ្ណេះដើម្បីប្រគេនព្រះអនុថែតើព្រះអង្គសំដែងក្នុងថ្ងៃ15កើតពេញបរមីខែមីនេះមានសេចក្តីជាភាសាខ្មែរយ៉ាងណាក្នុងន័យដែលខ្ញុំកណាលើកខាងដើមសូមអរតនានិមន្តអនុមោទនីនមថោរតនតយសៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ទងអាដាមប្រសើរពិសេសពងពោះនៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់ស្ដាប់ធម៌ទេសនានិវលាកាសនេះនិងស្ដាប់ព្រះធម៌តាមរយៈបព្វជោគរបស់នតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាបន្តបន្តជាប់7ការប្រារព្ធធ្វើបទនមស្ការមានប្រមាណដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏ដើម្បីបានជាឱកាសសម្រាប់ខ្ញុំព្រះករុណាអាភិបបានទទួលតួនាទីអំពីព្រះមហាថែចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាដែលប្រព្រឹត្តទៅនៅក្នុងពិធីបុណ្យខួបពកណានុពទានគម្រប់4ឆ្នាំដែលអស់លោកម្ចាស់ទានប្រធានបុណ្យលោកបានប្រົບធ្វើដើម្បីឧទ្ទិសនៅកុសលជូនចំពោះទៅដល់លោកយាយបាសិកាសោមសុំនិងលោកតាបាសកកងផានលោកតាបាសកឌីជួបនិងលោកយាយបាសិកាម៉ាំងឈុនដែលបានធ្វើការលកិរិយាពីលោកនេះទៅកាន់ប្រលោកខាងមុខក្នុងឱកាសនេះក៏ជាឱកាសមួយដ៏សំគាល់សម្រាប់ពុទ្ធបរិស័ទគ្រប់រូបអ្នកជ្រះថ្លាក្នុងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហើយបានរៀបចំនៅឥរិយាបថបន្ទន់នៅកាយវាចានិងចិត្តដើម្បីត្រង់ត្រាប់ទទួលយកនៅអត្ថរសនៃព្រះធម៌ទេសនាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានសម្ដែងទុកមកបដិស្ថាននៅក្នុងព្រះសាសនាអស់រយៈកាលជាង2000ឆ្នាំកន្លងមកហើយហើយក៏អាវាទរបស់ព្រះអង្គនោះបានស្ថិតនៅក្នុងសន្តានចិត្តរបស់សត្វលោកគ្រប់គ្នា
ទាំងបានយកមកគោរពយកមកប្រតិបត្តិអប់រំកាយវិជ្ជាចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងសេចក្តីល្អហើយក៏នៅក្នុងថ្ងៃនេះទៀតក៏ជាថ្ងៃមហាអ្នកខត្តរឹកដ៏ល្អសម្រាប់ប្រជាពុទ្ធបរិស័ទទូទាំងប្រទេសដែលកាន់ព្រះពុទ្ធសាសនាគំថាឡើយយើងជាជនជាតិខ្មែរកាន់ព្រះពុទ្ធសាសនាសូមបីតែជនជាតិដតីក៏ដោយឲ្យតែជនជាតិនោះជាអ្នកទទួលយកនៅលទ្ធិព្រះពុទ្ធសាសនាយកទៅគោរពយកទៅប្រតិបត្តិយកទៅជាត្រីវិស័យដើម្បីចំអល់បង្ហាញអំពីដំណើរនៃជីវិតនៃការប្រតិបត្តិនោះជនជាតិនោះឯងតែងតែប្រារព្ធធ្វើនៅពិធីបុណ្យមេឃបូជាហើយក៏ក្នុងនោះយើងទាំងអស់គ្នាបានដឹងខ្លួនជាស្រេចថាឲ្យតែដល់ថ្ងៃ15កើតពេញបូរមីខែមិគរាល់ឆ្នាំទាំងអស់គឺយើងតែងតែមានផ្កាមានភ្ញីយកទៅបូជាចំពោះព្រះពុទ្ធរូបហើយបានបង្អោនចិត្តថាហាក់បីដូចជាយើងបានបូជាចំពោះព្រះអង្គដោយផ្ទាល់អ្វីដែលប្រសើរវិសេសជាងនឹងទៅទៀតយើងបានអញ្ជើញទៅកាន់ទីវត្តអារាមឬក៏ជួបជុំគ្នានៅក្នុងសាលាឆទានសាលាបននៃភូមិមួយមួយដើម្បីនាំគ្នាដែលមានទទួលការដឹកនាំពីសំណាក់របស់លោកអាចារ្យប្រចាំភូមិលោកអាចារ្យគណៈកម្មការវត្តរៀបចំស្វាធ្យាយនៅប្រធរស្វាធ្យាយនៅអាវាតរបស់ព្រះសម្មាសម្ពុទ្ធដើម្បីបង្ហាញអំពីទឹកចិត្តយកចិត្តទុកដាក់នៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធនិងបង្ហាញអំពីទឹកចិត្តនៃការស្រឡាញ់ចំពោះព្រះពុទ្ធសាសនាហើយក៏ជាការទទួលនូវអំណរសាទរយ៉ាងល្អប្រសើរដែលយើងបានកើតមកទាន់ព្រះពុទ្ធសាសនាសម្ដែងចេញនូវសេចក្តីជ្រះថ្លារបស់យើងដែលយើងបានទទួលព្រះពុទ្ធសាសនាយើងបានមកគោរពបានយកមកប្រតិបត្តិហើយក៏យើងបានសេចក្តីសុខបានសេចក្តីចម្រើនស្ងប់ទាំងកាយស្ងប់ទាំងវិចារស្ងប់ទាំងចិត្តបានទទួលនូវគុណតម្លៃនៃជីវិតសម្រាប់ខ្លួនឯងនេះក៏ដោយអំណាចនៃព្រះពុទ្ធសាសនាអញ្ចឹងនៅក្នុងមេឃបុណ្យមីនេះគឺយើងបានប្រារព្ធធ្វើពិធីបុណ្យមេឃបូជាទៅដោយទៅថ្វាយបង្គំព្រះនមស្ការបរតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយក៏ញាតិញោមអាចសាទជ័យនៅព្រះធម៌បទដែលសោតសម្ដែងចេញនៅគុណរបស់ព្រះសម្មាសម្ពុទ្ធជាដើមហើយក៏នៅក្នុងវេលាឱកាសនេះព្រះមហាថេរព្រះអង្គបានផ្ដល់ឱកាសដើម្បីបកប្រែនៅសេចក្តីនៃភាសាបាលីដែលបានលើកឡើងខាងដើមក្នុងមួយចំណែកនៃព្រះគាថាដែលព្រះអង្គសម្ដែងនៅក្នុងថ្ងៃ15កើតពេញបូរមីខែមិគជាថ្ងៃដែលព្រះអង្គបានប្រកាសតែងតាំងនៅអគ្គសាវកទាំងពីររូបគឺព្រះសារីបុត្រនិងព្រះមហាមោគ្គលាននិងជាថ្ងៃដែលព្រះអង្គប្រជុំនៅចតរង្គសន្និបាតហើយក៏ជាថ្ងៃដែលព្រះអង្គដាក់បច្ចុប្បន្នមាយុសង្ខារក្នុងព្រះគាថាដែលព្រះមហាថេរព្រះអង្គបានលើកឡើង4បាទខាងដើមអំបញ្ញមិញគឺក្នុងន័យដែលថាខន្តិបរមង្គតបោតិតខានៅពៀនាងបរមង្គសុខੰអ្នកហេបបច្ចិតោបរូបខេតិសមណោហោតិបរង្គវិហេថយន្តោ
ដោយនៃសេចក្តីជាភាសាខ្មែរថាអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដល់ដំអ្នកបួសដែលបៀតបៀនសត្វដតីដែលសម្លាប់សត្វដតីមិនមែនឈ្មោះហៅថាជាបព្វជិតមិនមែនហៅឈ្មោះថាជាសមណៈទេអញ្ចឹងក្នុងន័យហ្នឹងគឺបើយើងបែងចែកជាបាទនៃប្រគាថាគឺមាន4បាទតែនៃខ្លឹមសារដែលគួរចងចាំគឺមាន3ចំណុចទី1ខន្តិបរមង្គតបោតីតកខន្តិបរមង្គតបោតីតកខាខន្តិគឺសេចក្តីអំណត់អត់ធន់នឹងឯងគឺជាតបៈធរដល់ដំនៅពីនាំងបរមង្គវតន្តពុទ្ធាព្រះពុទ្ធទាំងឡាយហ្នឹងតែងតែពោសសើរនៅព្រះនិព្វានហ្នឹងថាជាគុណជាតិដល់ដំអ្នកហេបបជីតោបរុបខាតៃសមណាហោតិបរង្គវិហេថាយន្តោអ្នកបួសដែលបៀតបៀនសត្វដតីដែលសម្លាប់សត្វដតីមិនឲ្យឈ្មោះថាជាបព្វជិតមិនឲ្យឈ្មោះហៅថាជាសមណៈទេអញ្ចឹងនេះទាំងឡាយ3ចំណុចនៅក្នុងបាទនៃប្រគាថានេះសូមព្រះមហាថៃនិមន្តជ្រាបមិនអត់សាធុខ្ញុំសាធុខសាធុខសាធុខអនុថៃទៅឲ្យសាធុខបានសាធុខអឺឯងព្រោះអត់សាធុខអញ្ចឹងក្នុងនៃគាថាបាញ់មិញទាំងតែស្ដាប់ឮតែក្នុងរោងហ្នឹងណាអត់មានមីក្រូឥឡូវបាត់ចោលវាយំពេកតើលើកឡើងក្នុងសេចក្តីបែងមិញជាភាសាខ្មែរអនុថាបជាហើយខន្តិបរមង្គតបោតីតខានិព្វានំបរមង្គវតន្តពុទ្ធានិហិបពជីតោបរូបខេតីសមណោហន្តិបរង្គវិហេតយន្តោកំណត់គឺសេចក្តីអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយត្រាស់ថាព្រះនិព្វាននឹងឯងជាគុណជាតិដល់ដំអ្នកបួសដែលបៀតបៀនសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតទេមិនមែនជាសមណៈទេអញ្ចឹងឥឡូវនេះញាតិញោមស្ដាប់ក្នុងនៃនឹងតិចព្រោះថ្ងៃនេះមិនបានសម្ដែងចំបុណ្យម្ចាស់ទានធ្វើទេដោយសារចំថ្ងៃព្រះព្រះអង្គសម្ដែងធម៌នឹងអញ្ចឹងត្រង់ចំណុចដែលថាអំណត់គឺសេចក្តីអត់ធន់ជាតបៈធរដល់ដំហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ទៀតថាព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថានិព្វានជាគុណជាតិដល់ដំសេចក្តីនៃថាតបៈធរដល់ដំតើអំណត់ឬការអត់ធន់នោះហេតុអីបានទៅជាតបៈធរតើតបៈធរមានសេចក្តីដូចម្ដេចហើយព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដូចម្ដេចថាគុណជាតិដល់ដំតើវាមានជាតិយ៉ាងម៉េចមានគុណយ៉ាងម៉េចចឹងសួរតែត្រង់ចំណុចប៉ុណ្ណេះសិនទេលើកឡើងប្រគេនព្រះអនុថែដើម្បីវែកញែកត្រង់ចំណុចនេះល្មមអាចស្ដាប់បានសូមនិមន្តអនុមោទនីលោតសាធុសាធុម្ដងឡើង3ដងល្មមហើយលោតអត់ឲ្យស្ងាត់ឲ្យពើមគ្មានអឺមួយម៉ាត់ផន្តេបបិទ្ធព្រះមហាថែដោយចម្រើនសាធុវោអស់លោកសាធុសពបរោះប្រុសស្រីទាំងអស់ថ្ងៃនេះមកសំដែងធម៌ខាងឃុំស្វាយប្រទាលដូចជាសត្រូវជាមួយមេក្រូតែម្ដង
អាត្មាមិនអណត្តអីទេអណត្តទេតាណាទេលួចស្បែកជើងខ្ញុំយកស្បែកជើងខ្ញុំណាសូមអញ្ជើញពាក់យកដោយស្រួលទៅយកទៅប្រើប្រាស់ឲ្យបានសប្បាយចិត្តហើយសូមកុំឲ្យមានពៀររៀងខ្ញុំអីបានតែឯងលួចរបស់ខ្ញុំអញ្ចឹងខ្ញុំសូមធ្វើទៅជាបារមីឃើញទេញាតិញោមល្អអីអញ្ចឹងហ្នឹងឃើញទេឃើញយើងគ្របសង្កត់លោភៈបានណាញោមអើគ្របសង្កត់លោភៈដែលមានការស្រឡាញ់ពេញចិត្តនៅក្នុងស្បែកជើងដែលថ្មីរបស់យើងមួយទៀតយើងអត់មានអីទេប៉ុន្តែយើងឃើញគេមានឃើញគេបានគេមានផ្ទះថ្មគេមានឡានជិះយើងចង់បានដូចគេចង់បានដូចគេក៏វាមិនបានដូចគេដែរមែនទេញោមឥឡូវយើងយកអាត្រង់ចំណុចហ្នឹងមកជាបារមីយកខន្តីហ្នឹងយកមកដាក់អាត្មាអញអំណត់អត់ធន់ជាមួយហេតុដែលនាំឲ្យកើតលោភៈគ្មានអ្វីអស់ចាស់ព្រមលះបង់នៅរបស់ដែលមិនមានទេញោមមែនអត់ត្រង់ដែលគេមានត្រង់ដែលគេបានហើយយើងអត់មានហើយយើងព្រមលះបង់អាគេមានហ្នឹងកុំឲ្យវាមកជ្រៀតជ្រែកដល់សន្តានចិត្តយើងព្រមថាខ្ញុំព្រមលះបង់នៅអ្វីដែលមិនមានឲ្យគេមានចោះឲ្យគេសប្បាយចោះធ្វើម៉េចខ្ញុំអត់ទៅហើយក៏វាអត់ទៅចោះមែនទេញាតិញោមរួចចាំបើយើងទៅច្នៃនឹងគេបានអីមកវិញបើអត់មានបានអីមកវិញផងហ្នឹងអញ្ចឹងគ្រាន់តែគេមានគេបានតែគេឯណោះឯងឯនេះយកបនបានបាត់ណាញោមណាឃើញល្អអញ្ចឹងហ៎យកខន្តីយកមកដាក់អំណត់អត់ធន់សង្កត់អាចិតចង់មានចង់បានដូចគេកុំឲ្យវាកើតមានយកបញ្ញាយកមកប្រើតើឲ្យទៅមកប្រាប់យើងថាកុំទៅចង់បានអីឲ្យគេមានចុះខ្ញុំសូមលះបង់នៅរបស់ដែលគេមិនមានរបស់ដែលខ្ញុំមិនបានរបស់ដែលខ្ញុំមិនមានត្រង់មួយទៀតហេតុដែលនាំឲ្យកើតវង្វេងយកខន្តីហ្នឹងយកមកដាក់មកកាលពីមុនយើងវង្វេងមិនដឹងខុសមិនដឹងត្រូវចេះតែប្រព្រឹត្តទៅតាមមោហៈអូសទាញណាញោមណាបើតាមមោហៈហ្នឹងអូសទាញឲ្យយើងហ្នឹងប្រព្រឹត្តធ្វើអំពើអាក្រក់ឥឡូវហ្នឹងយើងយកខន្តីយកមកដាក់កុំទៅប្រព្រឹត្តធ្វើអំពើអាក្រក់ដោយសារតែមោហៈហ្នឹងវាអូសទាញត្រង់នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាខន្តីបរមង្តតោតីតខាខន្តីគឺអំណត់អត់ធន់នេះគឺជាតបៈធរដ៏ឧត្តមគ្មានអ្វីប្រសើរជាងតបៈធរនេះទេយើងមានលោភៈទោសៈមោហៈមិនអាចយកដុំថ្មមិនអាចជីកដីកប់បានទេមិនអាចយកអ្វីដទៃក្រៅអំពីតបៈធរយកមកសង្កត់សង្កិននៅហេតុទាំងអស់នោះក្រៅពីខន្តីបានឡើយត្រង់ប្រការទី2នៅពៀនាងបរមង្គសុខខាងវតន្តពុទ្ធាព្រះពុទ្ធទាំងឡាយតែងតែពោលថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមព្រះពុទ្ធណាព្រះពុទ្ធទាំងឡាយ3មានព្រះសម្មាសម្ពុទ្ធមានព្រះបច្ចេកពុទ្ធនិងមានព្រះអនុពុទ្ធព្រះពុទ្ធទាំង3ព្រះអង្គហ្នឹងណាមិនដែលប្រពុតអង្គណាមួយទេសដៀលអំពីព្រះនិព្វានទេញោមអត់មានទេព្រះសម្មាសម្ពុទ្ធនិយាយអំពីគុណព្រះនិព្វានដល់តែព្រះបច្ចេកពុទ្ធថាព្រះនិព្វានអត់គុណហើយដល់តែព្រះអនុពុទ្ធថាព្រះនិព្វានមិនមានទាំងគុណហើយមិនមានទាំងទោសទៀតអត់មានទេមែនទេញាតិញោមអញ្ចឹងព្រះពុទ្ធគ្រប់ព្រះអង្គទាំងព្រះពុទ្ធទាំងព្រះបច្ចេកពុទ្ធទាំងព្រះអនុពុទ្ធដែលកើតឡើងក្នុងលោកបានត្រាស់ដឹងនៅសច្ចធម៌ហើយតែងតែពោលថានិព្វាននាងបរមង្គសុខខាងព្រះនិព្វានហ្នឹងគឺជាសេចក្តីសុខដ៏ក្រៃលែងគឺជាគុណជាតិដ៏ឧត្តមដែលគ្មានអ្វីប្រសើរយើងចង់បានអ្វីដែលប្រសើរចង់បានអ្វីដែលល្អមែនទេញាតិញោមរបស់របរប្រើប្រាស់
តាំងពីកៅតាំងពីចានតាំងពីឆ្នាំងតាំងពីវែកតាំងពីស្លាព្រាតាំងពីកទេតាំងពីខ្នើយតាំងពីពូកតាំងពីព្រំតាំងពីមុងសតតែចង់បានល្អហកសំលៀកបំពាក់ខោអាវហូលប្រមួងចង់បានល្អល្អគ្រឿងប្រដាប់តាក់តែងរូបរាងកាយចង់បានល្អល្អកលាយអីចង់បានណែអត់ទេចង់បានមាសមាសសុតមាសទឹក10មាសទឹក20បានត្បូងឆ្នៃហើយនឹងរឹតតែចង់បានទៅទៀតចង់បានល្អហូបចុកក៏ចង់បានល្អចង់បានឆ្ងាញ់ចង់បានមានរសជាតិល្អប្រសើរទីដេកទីស្នាក់អាស្រ័យចង់បានផ្ទះធំតំណងពោះយានយន្តចង់បានយានយន្តល្អល្អគេចង់បានល្អអីញោមអីប៉ុន្តែល្អទាំងអស់ហ្នឹងសូមចម្រើនពរថាទាំងអស់នោះមិនល្អស្មើនឹងព្រះនិព្វានទេរបស់ល្អទាំងអស់នោះមិនអាចញ៉ាំងចិត្តសត្វលោកនឹងឲ្យសុខស្ងប់បានទេវាមានតែញ៉ាំងចិត្តសត្វលោកឲ្យមានកិលេសមានតណ្ហាវាមានតែញ៉ាំងចិត្តសត្វលោកឲ្យមានចិត្តរលរាក្នុងការប្រាថ្នាការចង់បានទៅវិញហើយទាំងធ្វើឲ្យសត្វលោកនឹងឯងងប់ងល់ស្រវឹងនៅក្នុងអ្វីដែលល្អល្អទាំងអស់នេះទីបំផុតនេះសេចក្តីសុខឯនេះបានជាសុខដល់ក្រៃលែងមែនទេញោមណាជាគុណជាតិដល់ឧត្តមនោះគឺញោមធ្លាប់សូត្រឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាណតិសន្តិបរង្គសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយនេះព្រះនិព្វាននោះវាស្ងប់អញ្ចឹងត្រង់ដែលថាជាគុណជាតិដល់ឧត្តមហ្នឹងគឺត្រង់ដែលថាព្រះនិព្វានហ្នឹងកន្លែងដែលស្ងប់មគ្គនិមគ្គតូននិព្វានហ្នឹងព្រះនិព្វាននឹងឯងកំចាត់បងនៅសេចក្តីស្រវឹងនៅក្នុងវ័យមានបឋមអវ័យជាដើមបេបាសាវិនិយោននិព្វានังព្រះនិព្វាននឹងឯងកំចាត់បងចោលនៅការស្រវឹងនៅក្នុងអារម្មណ៍មានរូបារម្មណ៍ជាដើមអាលយៈសមុខាតោនិព្វានังព្រះនិព្វានផ្ដាច់បងចោលនៅសេចក្តីអាល័យនៅក្នុងបញ្ចកាមគុណវត្តដោបច្ឆេតោនិព្វានังព្រះនិព្វានផ្ដាច់បងចោលនៅវត្តដាក់និរោធោនិព្វាននាងព្រះនិព្វានមានសភាពស្ងាត់សូន្យចៈកិលេសនិរោធវិរិយគោនិព្វាននាងព្រះនិព្វានមានសភាពប្រសច្ចៈនៅកិលេសតណ្ហខយោនិព្វាននាងព្រះនិព្វានអស់ទៅនៅតណ្ហានិព្វានន្តិព្រះនិព្វាននឹងឯងមានសភាពនាំចេញទៅនៅព្រៃស្នាប់គឺកិលេសណែញោមវោអស្ចារ្យអញ្ចឹងបានជាព្រះពុទ្ធគ្រប់ព្រះអង្គពោលថានិព្វាននាងបរមង្គសុខังព្រះនិព្វានជាគុណជាតិដ៏ដំរឿងព្រះនិព្វាននេះយើងជាបឋមជនទោះបីជារៀនចេះចប់គម្ពីរវត្រៃបិដកទាំងវិន័យទាំងបសោតទាំងអវិធម្មឲ្យតែនៅជាបឋមជនឬក៏នៅជាសេកខបុគ្គលត្រឹមសោតាបណ្ណបុគ្គលសកតិគាមិបុគ្គលអនាគាមិបុគ្គលអត់ទាន់បានសម្រេចព្រះរហន្តណាគ្មានបុគ្គលណាមួយមកបរិយាយមករៀបរាប់អំពីគុណព្រះនិព្វានឲ្យអស់ទេញោមដូចអាត្មាដូចមហាថែលោកអាចារ្យលោកអ្នកចេះលោកអ្នកដឹងលោកគ្រូអក្យបណ្ឌិតឯណាក៏ដោយសម័យយើងបច្ចុប្បន្នឲ្យតែអ្នកនឹងនៅមានកិលេសអ្នកនឹងនៅមានតណ្ហាណាអ្នកនឹងមិនអាចបរិយាយអំពីគុណព្រះនិព្វានឲ្យឃើញល្អប្រសើរអស់ទាស់បានទេណាញោមណាឮទេព្រោះអីព្រោះចិត្តរបស់បុគ្គលនោះអត់ទាន់ចូលដល់ព្រះនិព្វានដូចដែលល្បីថាឥឡូវទីក្រុងអង្គរវត្តនៅអង្គរវត្តណាថាឥឡូវនៅអង្គរវត្តនេះឮសូរល្បីតតគ្នាដែលដឹងតាមកាសែតដឹងតាមទស្សនាវដ្តី
ហោដឹងតាមទូរទស្សន៍គេចាក់ផ្សាយមកថានគរវត្តស្អាតនគរវត្តល្អយ៉ាងនេះយ៉ាងនេះអ្នកដែលលឺតាមកាសែតអ្នកដែលដឹងតាមទូរទស្សន៍អ្នកដែលដឹងតាមទស្សនាវដ្តីមកនិយាយណានិយាយអត់អស់អំពីគុណរបស់នគរវត្តទេមែនទេញាតិញោមព្រោះអីព្រោះខ្លួនអត់ធ្លាប់បានទៅដល់ប៉ុន្តែប្រសិនបើបកគោនោះធ្លាប់បានទៅដល់ហើយទាំងសិក្សាប្រវត្តិរឿងរ៉ាវនៅកអង្គរវត្តនឹងទៀតណាគឺអាចបរិយាយអស់អញ្ចឹងបុគ្គលដែលជាព្រះអរហន្តប្រៀបបានដូចជាអ្នកដែលនៅអង្គរវត្តនឹងអញ្ចឹងណាញោមណាអ្នកនៅអង្គរវត្តនឹងមករៀបរាប់នៅគុណរបស់អង្គរវត្តប្រយោជន៍របស់អង្គរវត្តភាពអស្ចារ្យរបស់អង្គរវត្តឲ្យយើងស្ដាប់បានពិតស្ដាយយ៉ាងណាព្រះអរិយបុគ្គលណាដែលលោកចូលដល់ព្រះនិព្វានហើយទើបលោកអាចបរិយាយនៅគុណរបស់ព្រះនិព្វានឲ្យអស់បានប៉ុន្តែអ្នកដែលដឹងតាមតតគ្នាគ្រាន់តែនិយាយរៀបរាប់តាមតតគ្នាតែប៉ុណ្ណោះតាមគេថាប៉ុណ្ណោះយ៉ាងណាមិញលោកអ្នកប្រាជ្ញគ្រប់រូបប្រគំចាស់គ្រប់ព្រះអង្គដែលបរិយាយអំពីគុណព្រះនិព្វាននេះគឺចិត្តអត់ទាន់ទៅដល់ទេពេលដែលចិត្តទៅដល់ព្រះនិព្វានបានដឹងថាតើព្រះនិព្វាននឹងវាអស្ចារ្យយ៉ាងណាការដែលខ្លួនធ្លាប់ប្រាប់គេការដែលខ្លួនធ្លាប់និយាយបរិយាយរៀបរាប់អំពីគុណព្រះនិព្វានឲ្យអ្នកដទៃដឹងវាមិនស្មើនឹងខ្លួនឯងបានចូលទៅដល់ព្រះនិព្វានទេឮទេញាតិញោមអញ្ចឹងណាថ្ងៃនេះគ្រាន់តែលើកឡើងអំពីគុណរបស់ព្រះនិព្វានមួយចំណែកតូចតែប៉ុណ្ណោះញោមសឹងតែមួយបែងចែកជា10,000យកអាចំណែកទាំង10,000ហ្នឹងយកមួយយកមកប្រាប់ញាតិញោមហ្នឹងញោមគុណព្រះនិព្វានហ្នឹងមិនមែនអស្ចារ្យប៉ុណ្ណឹងទេវានៅមានភាពអស្ចារ្យលើនឹងទៅទៀតរាប់ម៉ឺនរាប់សែនរាប់កោដងប៉ុន្តែបញ្ញារបស់យើងគ្រប់គ្នាយើងមិនដឹងជាធ្វើយ៉ាងម៉េចទៅបរិយាយអំពីគុណព្រះនិព្វានឲ្យអស់បានអញ្ចឹងរឿងគុណព្រះនិព្វាននេះគឺក្រៅអំពីព្រះអរហន្តគ្មានណាបរិយាយអំពីគុណនិព្វានឲ្យអស់បានទេទើបលោកពោលថានិព្វានังបរមังសុខังវៈតន្តិពុទ្ធាព្រះពុទ្ធទាំងឡាយគ្រប់ប្រងតែងទៅពោលថានិព្វានជាគុណដ៏ឧត្តមសូមអនុមោទនាខ្ញុំបកណាបច្ចៈនៃសេចក្តីមានប្រមាណប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាសូមប្រគេនព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរញាតិញោមអើយជ្រាបបាទចិត្ត1ម៉ោងហ่ะតើចឹងត្រង់ចំណុចនៃសេចក្តីដែលអនុថែបានបញ្ជាក់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងក្នុងថ្ងៃហ្នឹងគឺថ្ងៃ15កើតពេញបរមីខែមិគហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងមានភិក្ខុសង្ឃរហូតដល់ទៅ1250ព្រះអង្គថាថាចតរង្គសន្និបាតនិងពួកជាដិល1000នាក់ព្រមទាំងកូនសិស្សរបស់ព្រះមុគលានរបស់ព្រះសិរីបុត្រមាន250នាក់ទៀតផងដែលបានស្ដាប់ក្នុងពេលហ្នឹងតែហ្នឹងតាមសេចក្តីនៃការបញ្ជាក់រឿងមាកបោជាអង្គរបស់ចតរង្គសន្និបាតទាំង4គឺមានព្រះច័ន្ទនឹងពេញវងល្អដោយគ្មានពពកបាំងថ្ងៃហ្នឹងឯងញាតិញោមអញ្ចឹងយើងចាំមើលទាំងអស់គ្នាយកដឹងមើលតើព្រះច័ន្ទរះឡើងមានភាពសៅម៉ងបាំងព្រះច័ន្ទឬក៏អត់ព្រោះតាមសេចក្តីដែលបញ្ជាក់ថា
ព្រះអាទិត្យព្រះច័ន្ទពេញបរមីមានពន្លឺល្អគ្មានពពកបាំងទេថ្ងៃនេះគឺប្រកបនៅក្នុងអង្គរបស់ចតរង្គអសន្នបាទអនុថាបជាត្រង់ខន្តិបរមង្គតបោតីតខាគឺការអំណត់ការអត់ធន់នឹងឯងជាតបៈធរតបៈធរនឹងសម្រាប់ដុតតបៈនឹងសម្រាប់ដុតកំឡោចនៅអំពើខួខើដូចជាតោសៈការអត់ធន់នឹងឯងជាតបៈការខន្តីនឹងឯងជាតបៈសម្រាប់ដុតនៅអំពើអកុសលផ្សេងផ្សេងដោយពាក្យមួយលើកឡើងថាតោសៈនេះខ្លាំងកម្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីតោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចោះកុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួរនិព្វានថាទៅដោយអីទៅដោយខន្តីជាស្ពានចិនដែរញាតិញោមអើយមើលមកលោកអ្ហាតើមើលថាម៉េចមែនថាម៉េចខ្លះមែនហ្នឹងតាមមើលមកផ្លែតមិញគ្មានមើលមកលោកទេឃើញបងចូលមកមើលបងស្រីនោះបាទលែងមើលលោកបាទតែអញ្ចឹងធေါ်តាំងរត់អស់ទៀតហ่ะតើអញ្ចឹងបានន័យថាការអំណត់នឹងឯងវាគឺជាតបៈធေါ်ដល់ដងឧត្តមប្រសើរខ្ពង់ខ្ពស់ទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងបុគ្គលណាមានតោសៈហើយបុគ្គលនោះឯងធ្វើអីមិនបានសម្រេចទេយើងធ្លាប់ខឹងម្ដងម្ដងថ្ងៃខ្លះខឹងភ្លេចគិតដែរញោមយើងមើលប្តីប្រពន្ធពេលខ្លះប្តីខឹងប្រពន្ធវាយខ្ទេចខ្ទីអស់ទៅវាយបោកបោកវាយវាយបោកបោកវាយខ្ទេចខ្ទីបោកឆ្នាំងបោកចានបោកទូរទស្សន៍បោកមញីទៅអត់ត្រូវគ្នាវិញតាំងស្ដាយដល់អញ្ចឹងអត់បោកខ្ទេចអស់លេងតាំងបដើគ្នាទៅផ្សារទៀតទៅតេងមកទៀតតេងបានប្រមាណណាបោកទៀតអញ្ចឹងបានន័យថាអំពើហង្សាគឺវាមិនមាននាំជាប្រយោជន៍សម្រាប់សេចក្តីល្អក្នុងសាសនាទេអញ្ចឹងបានព្រះអង្គទ្រង់បញ្ជាក់ថាខន្តីវាគឺជាតបៈធរដល់ឧត្តមឧត្តមដល់ខ្ពង់ខ្ពស់ណ៎ញាតិញោមណ៎នពៀនាងបរមង្គវត្តន្តិពុទ្ធាព្រះពុទ្ធទាំងឡាយតែងត្រាស់សរសើរនូវគុណជាតិថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ញោមអ្នកធ្លាប់សិក្សាអានសភៅសាសនាណាណាក៏ដោយក្រៅអំពីសាសនាព្រះពុទ្ធគ្មានសាសនាណាលើកពីព្រះនិព្វានមកនិយាយទេញោមស្ដាប់បទសុទៅលើសាសនាគេទេសរាល់ថ្ងៃដូចគ្នាតែមិនដែលនិយាយពីនិព្វានទេហេតុអីបានមិននិយាយអំពីនិព្វានមកអំពីសាសនានោះមិនចាក់ធ្លុះនៅក្នុងនិព្វានដោយអនុថែលោកបជាអំបញ្ញមិញអញ្ចឹងមកអំពីអ្នកនោះអត់បានទៅដល់អង្គរវត្តពលរៀបរាប់ពីអង្គរវត្តវាមិនដូចអ្នកតែទៅពិតយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធគឺព្រះអង្គពលអំពីព្រះនិព្វានរៀបរាប់ពីព្រះនិព្វានសរសើរគុណជាតិនៃព្រះនិព្វានមកអំពីព្រះអង្គបានព្រះនិព្វានហើយព្រះអង្គគង់នៅបច្ចុប្បន្នឡើយព្រះអង្គបាននិព្វានណាញោមតើ
ហៅថាសៈឧបាទិសេសៈនិព្វានព្រះអង្គនិព្វានទាំងនៅមានបជនតែនិព្វានព្រះអង្គអស់កិលេសអស់តណ្ហាតែនៅព្រះអង្គគឺស្ថិតនៅក្នុងនិព្វានហើយឃើញទេញោមតើព្រះអង្គបរិនិព្វានបានអនុបាទិសេសៈនិព្វានឈ្មោះថានិព្វានទាំងកិលេសនិព្វានទាំងរូបនិព្វានទាំងតណ្ហាចឹងព្រះអង្គអាចដឹងព្រះអង្គអាចលើកឡើងពីគុណជាតិនៃព្រះនិព្វានសាសនាដតីគេនិយាយត្រឹមឋានសួគ៌ទេមែនទេញាតិញោមគេនិយាយអំពីឋានសួគ៌និយាយអំពីនេះអំពីនោះគេមិនបាននិយាយពីព្រះនិព្វានដោយសាសនាព្រះពុទ្ធទេគឺជាបរមសុខដ៏ក្រៃលែងសេចក្តីបន្តទៅទៀតនិហេបពជីតោបរូបឃាតីសមណាហន្តិបរង្គវិហេតយន្តោអ្នកបួសដែលបៀតបៀនសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយលើកឡើងប៉ុណ្ណេះប្រគេនអនុថែបន្តទៀតចិត្តមកម៉ោងហើយសូមនិមន្តសូមអនុមោទនីបន្តេបពិតព្រះមហាថែដ៏ចម្រើនសាធុវោអស់លោកសាធុសប្បុរសប្រុសស្រីទាំងអស់មើលទៅញាតិញោមខ្លះក៏ញញឹមស្រស់ញាតិញោមខ្លះក៏រៀងមុខមិនសូវស្រស់មិនតឹងជាយ៉ាងម៉េចទៅទេលោកឯនេះដល់មីក្រូអត់សូវលើប្រឹងស្រែកប្រឹងណាញាតិញោមទេសនាម្ដងប្រឹងទាំងប្រឹងកម្លាំងដើម្បីសំដែងធម៌ឲ្យឮហើយទាំងប្រឹងខាងបញ្ញាទៅទៀតបញ្ញាហ្នឹងត្រូវពេលដែលយកគោលធម៌ហ្នឹងមកហើយត្រូវគិតបើគិតនិយាយបដាគិតបដាគិតថាតើក្នុងន័យធម៌ហ្នឹងទិសដៅទៅរកចំណុចកន្លែងណាហើយលើកន្លែងណាមួយដែលជាខ្លឹមដើម្បីឲ្យញោមស្ដាប់តាមកឃ្លាពីរឃ្លាហើយចាប់បានយល់តែម្ដងនៅវាយ៉ាប់ចឹងទៅទៀតណាញោមមិនយ៉ាប់តែកម្លាំងកាយទេអាកម្លាំងប្រាជ្ញាហ្នឹងក៏វាយ៉ាប់ដែរប៉ុន្តែដល់ទៅពេលញោមខ្លះអ្នកស្ដាប់ទៅវិញក៏មើលទៅរីករាយញោមខ្លះហ្នឹងក៏រៀងយ៉ាប់ទៅដែរពេលចែដឹកពិបាកនោះពិបាកគ្រាន់តែអង្គុយបត់ជើងស្ដាប់សោះហ្នឹងលោកទេក៏លោកបត់ជើងញោមអ្នកស្ដាប់ក៏លោកក៏ញោមចុកជង្គង់លោកទេហ្នឹងស្មើលោកអត់ចុកក៏ញោមហ៎ចុកដូចគ្នាទេតោះអញ្ចឹងបាទក្រេះក្រោះក្រេះក្រោះហ្នឹងហើយបានក្រេះធំរៀងគួសមមានតែអាត្មាពេលខ្លះគេឲ្យទៅបន់គេទេក្រែ2មហាថែបានក្រែធំអនុថែលេក្រែមកប៉ិនមាត់កាជើដាក់ស្បទៅទៅញាច់នៅនឹងចាំរើទៅណាក៏វាមិនរួចទៅបានធំហ្នឹងចេះលៀតចេះតដាងអីតិចតួចទៅបានក្រែខ្លះប៉ាំងញាច់នៅនឹងតែមកខ្ញុំឯងមើលរើអត់ចង់រួចទេប៉ិនតែប្រឹងទេសនាដើម្បីឲ្យញោមស្ដាប់យល់ឥឡូវអំបញ្ញមិញយល់ហើយអត់យល់មិនម៉ោងជិត10ហើយអើបាត់យល់ដល់ថែម2ម៉ោងទៀតដល់2ដល់10ដាច់ចង្ហាន់លោកឲ្យស្លាស់រ៉តាមពិតទៅនំដុំនេះសម្រាប់អាត្មាហ្នឹងវាដូចជាប្រមាណសាដែរហើយណាញោមណាដូចញឹកញាប់ដែរហើយដូចត្រូវស្នែរបស់ញោមខាងស្វាយប្រទាលហ្នឹងឲ្យម៉េចទេមានដាក់ស្នែរទេហើយមហាថែអត់សូវត្រូវឯងមហាថែដូចទៅម្ដងហ្នឹងតែហើយញោមណាមហាថែ2ដងអាត្មាដូចចូល5 6ដងនៅខាងម្ដុំខាងលើវត្តនោះក៏មាន3 4 5ដងទៅហើយដែរតើឥឡូវណាមកជួបម្ដងនេះមិនដឹងម៉េចទេសង្ស័យលើកចុងក្រោយក៏មិនដឹងដែរលើកចុងក្រោយសម្រាប់អតិតហ្នឹងណាហ្នឹងបានដាក់
យ៉ាប់តែគិតច្រើនដល់ហ្មងយាយយាយនោះបើអញ្ចឹងបានឱកាសម្ដងទៀតអំពីព្រះមហាថៃដើម្បីបញ្ជាក់ក្នុងន័យដែលព្រះអង្គបានប្រកាសសម្ដែងនៅក្នុងថៃដែលព្រះអង្គបានលើកឡើងនៅក្នុងអវតបដិមោកថ្ងៃ15កើតពេញបូរមីខែមេពេលដែលយើងបានស្ដាប់ហើយបានយើងដឹងថាព្រះគុណរបស់ព្រះអង្គនេះគឺមិនអាចបំភ្លេចបានទេណាញោមណាក៏មិនអាចបំភ្លេចបានទេអ្វីដែលយើងបូជាចំពោះព្រះអង្គដោយផ្កាដោយភ្ញីគឺមិនស្មើនឹងមួយចំណាត់អ្វីដែលព្រះអង្គបានជួយយើងទេព្រះអង្គបរិនិព្វានទៅជាង2000ឆ្នាំទៅហើយប៉ុន្តែអាវាទរបស់ព្រះអង្គនៅស្រស់បំព្រឹកនៅស្រស់បំប្រមនៅមានន័យនៅមានខ្លឹមសារសម្រាប់យើងណាញោមណាដែលយើងបានទទួលគុណតម្លៃសេចក្តីល្អប្រសើរក៏ដោយសារតែព្រះអង្គដែរអញ្ចឹងអ្វីដែលព្រះអង្គត្រូវការពីយើងញោមមានដឹងត្រូវការអីហ៎ត្រូវការអីពីយើងមានដឹងហ៎ណោត្រូវការបដិបត្តិធម៌លោកយាយចាស់ហ៎ឃើញហ៎យាយខោពីនឹងអត់តែខ្ចីចេះអត់រហូតទៅលោកអើយព្រះអង្គណាផ្ដាំជាមួយនឹងព្រះមហាអនន្តថាមនីលអនន្តអ្នកណាក៏ដោយដែលស្រឡាញ់តថាគតដែលនឹកតថាគតដែលបូជាតថាគតទៅដោយផ្កាទៅដោយភ្ញីទៅដោយអមិសបូជានោះមិនប្រសើរទេណាញោមណាព្រះអង្គអត់ត្រូវការមិសបូជាទេចង្ហាន់បិណ្ឌបាតគ្រឿងអាហារឆាន់អីហ្នឹងព្រះអង្គអត់ត្រូវការទេស្បង់ចីវរក៏ព្រះអង្គអត់ត្រូវការទេកុំថាឡើយព្រះអង្គបរិនិព្វានទៅព្រះអង្គទទួលអត់បានណោះសូមបីតែការដែលព្រះអង្គគង់នៅណាញោមការដែលព្រះអង្គគង់នៅអ្នកណាដែលមកបូជា